ហេតុអីបានជាព្រះសង្ឃខ្មែរសំពះក្រហោះតើធ្វើនេះសំគួរដែរឬទេហើយវាមានគំរូបែបហ្នឹងតាំងពីពេលណាមកឃើញទេអ្វីក៏ដោយតែកាលណាធ្វើយូរយូរទៅវាទៅជាទម្លាប់ហើយមែនទេដល់អ្នកក្រោយណាចង់កែពិបាកពិតជាលំបាកឥឡូវគាត់ជួនពេលយើងរៀនមកដល់ពាក្យថាទេវៈនេះផងណាឆ្លើយសំណួរនឹងបន្តិចចុះថាបើយើងលើកថាជាព្រះសង្ឃខ្មែរឬព្រះសង្ឃយួនឬក៏ព្រះសង្ឃថៃឬក៏ព្រះសង្ឃភូមាព្រះសង្ឃលង្កាឬក៏ព្រះសង្ឃទីបេអានឹងពិបាកឆ្លើយប៉ុន្តែបើសួរថាព្រះសង្ឃដែលបួសតាមព្រះសម្មាសម្ពុទ្ធដែលជាសាវករបស់ព្រះសម្មាសម្ពុទ្ធតើព្រះអង្គអនុញ្ញាតឲ្យសំពះក្រហោះឬទេបើសួរអញ្ចឹងសនុកឆ្លើយបើសួរថាម៉េចបានព្រះសង្ឃខ្មែរសំពះក្រហោះព្រះសង្ឃថៃគេអត់សំពះណាបើសួរអញ្ចឹងពិបាកឆ្លើយបាក់ឆ្លើយទេបាក់ឆ្លើយហើយអ្នកខ្លះទៅសួរថាចុះហេតុអីបានសម័យពីដើមសម័យសម្ដេចព្រះសង្ឃរាជជួនណាតអត់ដែលឃើញព្រះសង្ឃសំពះក្រហោះទេសូម្បីតែព្រះរាជាក៏ដោយក៏មិនដែលឃើញព្រះសង្ឃសំពះដែរហេតុអ្វីបានបច្ចុប្បន្ននេះព្រះសង្ឃខ្មែរសំពះក្រហោះដូចអាត្មាថាអញ្ចឹងថាបើយើងមើលដោយភ្នែកអញ្ចឹងក៏ពិបាកហ្នឹងបើយើងប្រៀបធៀបទៅព្រះសង្ឃឥឡូវវាមិនដូចសម័យម្ដេចជួនណាតអីទៅគេអន់ចិត្តឥឡូវមែនទេគេងូឥឡូវបើឯងសរសើរសម័យម្ដេចជួនណាតទៅនៅមួយជួនណាតទៅកុំនៅមួយអញអញ្ចឹងឥឡូវហ្នឹងបាក់ឆ្លើយណាហើយយើងទៅពឹងម្ដេចជួនណាតណារួចទៀតគាត់តែរឿងប្រក្រាបមួយនេះគេរស់រឿងអាត្មាមិនតាន់ឈប់ផងហ្នឹងហើយចាត់ជារឿងធំគាត់អាត្មាថាប្រក្រាបហ្នឹងវាអត់មានក្នុងធម៌វិន័យទេប្រក្រាបដែលគេដាក់លើស្មាអញ្ចឹងណាហើយមើលនៅក្នុងច្បាប់នៅក្នុងបត្រៃបីដកវចនានុក្រមខ្មែរសម្ដេចព្រះសង្ឃរាជហ្នឹងនៅទំព័រទីប៉ុន្មានមកភ្លេចទៅគឺជាព្រះរាជក្រឹត្យទេណាបញ្ញត្តិដាច់ខាតមិនឲ្យប្រើប្រក្រាបហ្នឹងមើលអាត្មាផាក្រាបហ្នឹងណាផាក្រាបដាក់ពាក្យអញ្ចឹងហ្នឹងហើយគាត់អាត្មានិយាយរឿងហ្នឹងក៏មិនស្រួលខ្លួនទេពីខឹងគេទៅប៉ះគេនោះណាហ្នឹងហើយតែអាត្មាមានដែលទៅមានសិទ្ធិអីទៅហាមគេមិនឲ្យប្រើតែប្រយល់ថាអដ្ឋបរិខា8ហ្នឹងរាប់ហ្នឹងមានប្រក្រាបនៅហ្នឹងអត់វាអត់ហ្នឹងផាហ្នឹងវាសម្ពុតក្រាបហ្នឹងគឺសម្រាប់ថ្វាយអង្គមដែរកន្លែងថ្វាយអង្គមវាមានដីវាមានអីដាក់សម្ពុតហ្នឹងក្រាលថ្វាយបង្គំទៅអត្ថន័យរបស់ប្រក្រាបហ្នឹងវាអញ្ចឹងមានក៏មានទៅប៉ុន្តែយើងវាមិនធ្វើអញ្ចឹងយកទៅធ្វើលយវិញទៅមកពាក់សង្ហាអីចឹងហើយច្បាប់ដាក់ថាមិនឲ្យប្រើជាដាច់ខាតអញ្ចឹងជាព្រះរាជក្រឹត្យមកហ្នឹងសម័យសម្ដេចព្រះសង្ឃរាជជួនណាតឥឡូវយើងទៅពឹងលោកណាទៀតហ្នឹងព្រោះវាយើងរកអត្ថន័យទៅវាអត់ឃើញស្អីវាសំខាន់វាជាខ្លឹមសារនៅក្នុងហ្នឹងវាទៅជារឿងស្អីណាអញ្ចឹងទៅឥឡូវអាត្មាមិនចង់ប្រៀបធៀបថាសម័យណាសម័យណីទេដោយរឿងប្រក្រាបនឹងអញ្ចឹងបើសួរថាតើអ្នកបួសក្នុងពុទ្ធសាសនាគួរប្រើផាក្រាបឬទេតែបើយើងសួរថាសម័យសម្ដេចព្រះសង្ឃរាជអត់ឃើញគេប្រើទេសម័យឥឡូវបានជាគេប្រើអញ្ចឹងហេតុអ្វីអានឹងទៅសួរអ្នកប្រើទៅយល់ថាម៉េចបាននាំគ្នាប្រើហ្នឹងតែបើសួរថាតើក្នុងវិន័យរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងមានឲ្យប្រើអាហ្នឹងអត់អត់ទេក្នុងអត្ថបរិខាអត់មានទេសំបីសម្ពុតផាក្រាបដែលសម្រាប់ថ្វាយអង្គមហ្នឹងលោកបង្កើតពេលក្រោយទេសម្រាប់ថ្វាយអង្គមតាហ្នឹងពេលក្រាបថ្វាយបង្គំទៅគេដាក់ហ្នឹងទ្របដៃកុំឲ្យវាប្រឡាក់ដៃនិយាយរួមទៅអាហ្នឹងដូចកតួបចឹងស្មាតោះបើមិនមកទ្របកុំឲ្យប្រឡាក់អាហ្នឹងដាក់ទៅវាមិនប្រឡាក់មិននិយាយចឹងដូចអន់ពេកប៉ុណ្ណឹងចាប់អាត្មាទៅណាចាប់ទៅតែនិយាយប៉ុណ្ណឹងក៏ចាប់ដែរវាមិនសមមែនទេហ្នឹងហើយបើសិនជាសួរថាសម័យពីដើមឬក៏ប្រៀបធៀបសម័យដូចនៅថៃអីដូចយើងទៅអដេញវិសាខបូជានៅថៃយើងឃើញហ៎ មើលស្ដេចសង្ឃទី3ថៃមើលយើងឃើញដំបងឡៃនរណាមកស្ដេចសង្ឃប្រទេសផ្សេងៗទៅដល់អស់ហើយក្រោយមកមន្ត្រីគេទៅដល់ក្រោយមកទៀតកូនស្ដេចគេហ្នឹងហើយកូនស្ដេចដូចទៅក្រោយលោកឯងដូចក្រោយប៉ុន្តែគេរៀបកន្លែងសម្ដេចសង្ឃឲ្យខ្ពស់ជាងណាឲ្យខ្ពស់ជាងហ្នឹងស្ដេចសង្ឃទី3គេផងដល់ពេលកូនស្ដេចគេទៅដឹងយើងឃើញមិនហីកូនស្ដេចគេអោនក្រាបថ្វាយបង្គំក្បែរប្របាទរបស់ស្ដេចសង្ឃទី3គេមិនបាច់ដល់ទី1ទី3គេហើយពេលស្ដេចសង្ឃគេចូលទៅស្ដេចសង្ឃគេដាក់ដៃធម្មតាដល់មួយមន្ត្រីក្រាបថ្វាយបង្គំទាំងអស់ឃើញទេអាហ្នឹងយើងប្រៀបធៀបមិនក៏យើងខុសពីគេអាត្មាឆ្លើយមិនរួចទេសួរយ៉ាងអាត្មាឆ្លើយមិនរួចទេទៅសួរអ្នកធ្វើអញ្ចឹងទៅនេះនិយាយតាមណាទេហ្នឹងហើយតែបើសួរថាតើជាបព្វជិតបួសតាមព្រះសម្មាសម្ពុទ្ធនេះព្រះអង្គអនុញ្ញាតឲ្យថ្វាយបង្គំក្រហោះឬទេចម្លើយថាអត់ទេពាក្យថាក្រហោះពាក្យថាអនុបសម្បាននេះមិនចំពោះតែមនុស្សរាប់តាំងពីស្ដេចមន្ត្រីក៏មិនកងសីទាំងអស់ហ្នឹងកុំថាឡើយត្រឹមមនុស្សជាស្ដេចជាទេវៈអីទាំងអស់យើងរៀនមិញនេះទេវតាមាព្រំក៏មិនអាចលោកថ្វាយបង្គំដែរអត់ទេបព្វជិតថ្វាយបង្គំទៅព្រះសម្មាសម្ពុទ្ធទេហើយនឹងអ្នកបួសដូចគ្នាដែលចាស់ភាសាជាងតែប៉ុណ្្នឹងឯងហើយអ្នកបួសចាស់ភាសាជាងហ្នឹងមានករណីខ្លះមិនត្រូវថ្វាយបង្គំទៀតទេហៅដូចជាលោកអាក្រាតកាយអញ្ចឹងអត់ឲ្យថ្វាយបង្គំទេលោកភ្លឹកស្មារតីឬក៏ដេកលក់អីចឹងឬក៏កំពុងតែធ្វើអីរវល់អីចឹងទៅថ្វាយបង្គំអត់គួរទេឬក៏លោកត្រូវអាបត្តិធំដែលជាប់នៅក្នុងមានណាត់ឬក៏អភិនកម្មអាហ្នឹងក៏មិនគួរថ្វាយបង្គំដែរហៅថាអវន្តយៈបុគ្គលតាមពិតអាត្មាមើលទៅអ្នកធំហ្នឹងក៏ដូចជាគេមិនទៀមទាឲ្យលោកទៅសុភះអីផងអាត្មាមើលអាត្មាធ្លាប់ជួបដែរទេអេដំអីដែលអាត្មាធ្លាប់ជួបហ្នឹងគាត់ដូចជាមិនដែលថាអីឲ្យអាត្មារឿងអាត្មាមិនសុភះគាត់ផងនោះយើងទៅវាជាតែអែបអបគេទៅហ្នឹងហើយដល់តែយើងវាទៅអែបអបគេអញ្ចឹងយើងវាលែងជាសាស្តារបស់គេហើយលើងយើងលែងទៅជាគ្រូរបស់គេហើយគេក៏គ្មានដាក់ចិត្តមកគោរពយើងដែរអាហ្នឹងវាអញ្ចឹងធម្មតាអញ្ចឹងបុគ្គលដែលគេគោរពជឿស្ដាប់ទាល់តែបុគ្គលហ្នឹងគេគោរពទាំងកាយវិការទៀតឃើញទេបើកាយវិការគេគោរពពីខាងក្រៅទឹកចិត្តគេក៏គោរពដែរណាទឹកចិត្តគេក៏គោរពដែរតែបើកាយវិការខាងក្រៅអត់គោរពហើយអាខាងក្នុងក៏អត់គោរពដែរជាមួយតែគ្នាអញ្ចឹងអាត្មាមិនឆ្លើយថានរណាខុសនរណាត្រូវទេហើយគេសួរថាតើទម្លាប់ព្រះសង្ឃថ្វាយបង្គំឬក៏សុភះកុហកហ្នឹងចាប់ពីពេលណាមកនរណាអ្នកអនុញ្ញាតឲ្យធ្វើអញ្ចឹងអាត្មាមិនដឹងទេឆ្លើយថាមិនដឹងទេតែបើឲ្យអាត្មាឆ្លើយតាមវិន័យហើយឆ្លើយបានហើយហ៊ានឆ្លើយហ្នឹងដោយសារអីដោយសារខ្មែរយើងនៅទុកបត្រៃបិដកជាគោលហ៊ាននិយាយហ្នឹងណាហ៊ាននិយាយថាព្រះសង្ឃភិក្ខុបព្វជិតនេះនៅក្នុងអវន្តយៈបុគ្គលហ្នឹងបុគ្គលណាខ្លះហ្នឹងហ៊ាននិយាយចឹងទាំងអស់ពាក្យថាអនុបសម្បានមានន័យថាបុគ្គលដែលអត់បួសអត់បានឧបសម្បទាបុគ្គលណាក៏ដោយស្ដេចក៏ដោយមន្ត្រីក៏ដោយអ្នកណាក៏ដោយទេវតាក៏ដោយភិក្ខុសង្ឃមិនអាចសំពះថ្វាយបង្គំបានទេហើយមិនបានហ៊ានឆ្លើយអញ្ចឹងថាបិដកថាអញ្ចឹងមកថាតាមទៅណាហើយថ្ងៃណាហាមខ្ញុំឈប់ឲ្យនិយាយអញ្ចឹងឈប់ឲ្យប្រើបិដកហ្នឹងទៅលុបវិន័យ13ក្បាលហ្នឹងចេញទៅមកឈប់និយាយអាងហ្នឹងអាងបិដកទេអាងបត្រៃបិដកដែលព្រះអង្គសម្ដែងមកអញ្ចឹងទេតែបើថ្ងៃណាដាក់ច្បាប់មកថាឈប់ឲ្យនិយាយរឿងហ្នឹងបិដកកន្លែងហ្នឹងហែកចោលណាក៏ឈប់និយាយដែរតែរាល់ថ្ងៃវាអត់តន់អ្នកណាហាមខ្ញុំមិនឲ្យនិយាយរឿងហ្នឹងវាជាលិខិតចំពោះសានសុជាដាច់ខាតនិយាយរឿងហ្នឹងលែងបានអាឈប់និយាយហ្នឹងអញ្ចឹងហ្នឹងរឿងប្រក្រាបក៏ឈប់និយាយណាសួរមិនឲ្យឆ្លើយចាប់ដាក់គុកអាឈប់និយាយប៉ុន្តែវាមិនតាន់មានអ្នកហាមយល់ទេចេះនិយាយសិនទៅហ្នឹងហើយអាត្មាគ្រាន់តែឲ្យដឹងការពិតទេតែអ្នកមានសេរីភាពធ្វើយ៉ាងណាវាជារឿងរបស់អ្នកយល់ទេចង់ធ្វើម៉េចធ្វើទៅយល់ថាល្អធ្វើទៅតែបើគេសួរថាតើធម៌នឹងយ៉ាងម៉េចវិន័យនឹងយ៉ាងម៉េចអាត្មាមានសិទ្ធិឆ្លើយពីព្រោះយើងក៏ប្រកាសឲ្យសិក្សាព្រះត្រៃបិដកដូចសាលាយើងបើកនឹងអញ្ចឹងគឺខ្លាចយើងសិក្សាអីប្រេះផ្ដាស់មិនយ៉ាងហ្នឹងហើយអញ្ចឹងបានយើងដាក់ថាសាលាសមណគោតមសិក្សាយកគម្ពីរបត្រៃបិដកជាគោលហើយអាត្មាឆ្លើយនេះអត់ខុសពីបិដកទេបើមិនជឿបើកមើលទៅហើយបើចោលបិដកទៀតអាត្មាមានទៅរក3ដប មែនទេបើមិនឲ្យយក3ដកជាគោលទេមានទៅរក3ដបហើយមាន3នោះមានច្រើនណា3ដប3កូន3នាងមែនទេឥឡូវមកនៅក្នុងមេរៀនពាក្យថាទេវៈមាន3ន័យទី1គឺសមតិទេសមតិទេណាសមតិទេសមតិទេហ្នឹងគឺទេវតាដោយសន្មត់ដែលគេលើកបុគ្គលមួយឲ្យខ្ពង់ខ្ពស់ជាព្រះរាជាចឹងទៅហៅថាសមតិទេទុកជាទេវតាគេមានទុកស្ដេចមកជេរលេងទេទី2ឧបតិទេទេវតាមែនទែនដែលបដិសន្ធិឡើងដោយសារបុណ្យសកទេវរាជអីហ្នឹងគឺសតតែឧបតិទេហើយមួយទៀតវិសុទ្ធិសំដៅដល់សេចក្តីបរិសុទ្ធរាប់ចាប់តាំងមនុស្សឡើងទៅដែលអាចសម្រេចជាព្រះអរហន្តនឹងហៅថាវិសុទ្ធិទេពីព្រះសម្មាសម្ពុទ្ធព្រះអង្គជាទេវតាប៉ុន្តែជាវិសុទ្ធិទេវតាមនុស្សប៉ុន្តែមានសេចក្តីបរិពាក់អាវអីខ្មោចដាក់លើទៅណាលើពីក្រោយដាក់ឲ្យដូចគេកាត់លាវកាត់អីចេញទៀតលោកសួរថាម៉េចបានធ្វើអញ្ចឹងថាកាលណាដាក់អាវនឹងនៅលាវស្អាតគេលួចបាត់អីចឹងទៅណាប៉ុន្តែពីដើមមកមនុស្សធម្មតាគេមិនដែលពាក់អាវលាវពីក្រោយនៅខ្មោចបានគេពាក់មែនទេចុះមនុស្សលើចុះស្រីៗលើសពាក់អាវខ្មោចហ្នឹងម៉ូតថ្មីគេណាសមុទ្រអាវខ្មោចឆ្លងពីខ្មោចមកតាមពិតអាត្មាក៏មិនដឹងប្រវត្តិអីច្បាស់លាស់ដែលចាស់យើងធ្វើអញ្ចឹងណាអាវលើពីក្រោយហ្នឹងប៉ុន្តែថានៃម្យ៉ាងអាត្មាគិតទេនេះវាខុសត្រូវអីសាកគិតចោលណាវាសនុកពាក់ឲ្យខ្មោចពួកខ្មោចដេកស្ដោកអញ្ចឹងប្រសក់ពីមុខមុនវាមិនស្រួលមែនទេពាក់អាវដូចយើងពិបាកលើកមកប្រសក់អញញ៉ៃដល់ពេលរឹងអញ្ចឹងយើងសោកពីមុខមុនមកហ្នឹងហើយมันត្រឡប់បន្តិចបិទពីក្រោយទៅស្រួលអានេះចេះទេបើតាមអាគិតហ្នឹងហើយបើថាពាក់ពីក្រោយបានសួរអញ្ចឹងញ៉ាដៃវារឹងកញ្ញាងហើយបាក់សោកនេះមកគិតលេងនេះហ្នឹងហើយនៃម្យ៉ាងទៀតចាស់យើងច្រើនដាក់ម៉េចដូចជាវាច្រើនឲ្យត្រឡប់ពីមនុស្សរស់ទោះបីតាក្បាលហ្នឹងអត់ដាក់ទៅទិសថ្ងៃរះទេដាក់ទៅទិសខាងលិចបតិសិនហ្នឹងក៏បតិសិនប្រច្រាស់ដែរបតិសិនប្រែតែវិលស្ដាំប៉ុន្តែទៅជាវិលឆ្វេងវិញហែខ្មោចណាហ្នឹងមានន័យថាវាត្រឡប់ខុសពីមនុស្សធម្មតាអញ្ចឹងនិយមន័យដែលអាត្មាគិតមើលទេខុសត្រូវអីចាស់ណាមានប្រវត្តិច្បាស់លាស់អីចាំនិយាយទៀតចាស់ហើយមានសំណួរគេសួរទៀតដែរថាចុះទៅពាក់ធ្វើអីខ្មោចហ្នឹងចាំបាច់ពាក់ចាំបាច់អីតាមពិតបើយើងលើកពីហេតុផលថាបានទៅដល់ខ្មោចនោះតាមធម៌វាអត់ទេប៉ុន្តែក្នុងនាមយើងជាកូនជាចៅនឹងត្រូវតែធ្វើឲ្យស្អាតទូយ៉ាងដូចពេលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មុនចូលបរិនិព្វាននឹងអនន្តសួរថាតើពុទ្ធបរិស័ទនឹងគប្បីបដិបត្តិយ៉ាងណាចំពោះព្រះសរីរៈរបស់ព្រះអង្គអញ្ចឹងពេលដែលព្រះអង្គបរិនិព្វានហើយព្រះអង្គមាននៅទទួលអីទៀតទេអត់ទេប៉ុន្តែព្រះអង្គប្រាប់ឲ្យធ្វើថាគេទុកដាក់សរីរៈរបស់ស្ដេចចក្រយ៉ាងណាក៏បីទុកដាក់សពរបស់ព្រះតថាគតយ៉ាងនោះចោះហើយដែលដំណសួរគេធ្វើមិនខ្លះបានព្រះអង្គថារុំដោយកណាត់ពណ៌សនឹងហើយសម្លៃ500ជាន់កណាត់ដ៏ស្ដើងប៉ុន្តែរុំហើយដោយសម្លៃច្រើនរឿងក្នុងនឹងប៉ុន្តែយើងសួរថាតើបានប្រយោជន៍អីសម្រាប់ព្រះអង្គអត់ទេប៉ុន្តែកាលណាយើងយកចិត្តទុកដាក់ក្នុងការថ្នាក់ថ្នមក្នុងការធ្វើនឹងវាសម្ដែងពីទឹកចិត្តគោរពរបស់យើងនេះទឹកចិត្តគោរពនឹងហើយគឺជាបុណ្យកុសលណាមโนពពាំងកមេធម្មមេយើងមិនប្រមាទចឹងបានចាស់លើកឲ្យយើងចំអះទឹកចំអះអីហ្នឹងរឿងចំអះទឹកហ្នឹងគឺលាងសម្អាតសពហ្នឹងឲ្យស្អាតសពមិនដឹងខ្លួនឯងស្អុយឬមិនស្អុយទេដូចគល់ឈើអញ្ចឹងមិនដឹងស្អុយឬមិនស្អុយទេប៉ុន្តែកូនចៅដែលធ្វើហ្នឹងវាសម្ដែងពីការយកចិត្តទុកដាក់ហ្នឹងបើយើងយកទៅបោះចោលដូចខ្មោចឆ្កែខ្មោចឆ្មាទៅមិនកើតដូចព្រះរហន្តអីអញ្ចឹងព្រះអង្គឲ្យធ្វើបច្ចេកដីដាក់ទៅជាការគោរពសម្ដែងពីសេចក្តីគោរពព្រោះចិត្តកុសលរបស់យើងហ្នឹងវាមានអារម្មណ៍ហ្នឹងនាំឲ្យកើតដូចមហាកុសលដែលយើងសូត្របាញ់មិញនេះវាមិនមែនតែផ្លូវចិត្តតែឯងហ្នឹងកើតកុសលរហូតអត់ទេចិត្ត ទាំងអស់សុទ្ធតែមានបច្ច័យមានអារម្មណ៍ដែលនាំឲ្យកើតហើយសំណួរពាក់ព័ន្ធនឹងអ្នកស្លាប់ហ្នឹងច្រើនណាស់មកឆ្លើយសរុបទៅមកគឺសួរថាចុះហេតុអីចាំបាច់ឲ្យពុទ្ធោពេលដែលចិត្តស្លាប់ថាឲ្យទៅវាគ្រាន់បើជាងមិនឲ្យមែនទេចិត្តស្លាប់ទៅមានយកទ្រព្យសម្បត្តិឯណាទៅបានក្រៅពីបុណ្យកុសលបើកាលណាយើងស្រែកពុទ្ធោទៅគាត់នឹករលឹកឃើញពេលដែលគាត់នៅមានជីវិតហ្នឹងគាត់ធ្វើបុណ្យធ្វើកុសលឯណានីមួយពេលដែលឈឺចាប់ភ្លេចទៅគាត់នឹកឃើញទៅក៏អាចរលឹកបុណ្យកុសលហ្នឹងមកវិញមកឬក៏នឹកដល់គុណព្រះសម្មាសម្ពុទ្ធហ្នឹងតែម្ដងហ្នឹងព្រោះមាននិទានច្រើនដូចជាមត្តកុណ្ដលីអីចឹងគាត់មិនដែលបានធ្វើបុណ្យអីច្រើនទេប៉ុន្តែនៅពេលដែលព្រះអង្គនិមន្តទៅផ្សាយរស្មីទៅគាត់តែឃើញពន្លឺព្រះអង្គងាករកព្រះអង្គទៅក៏ធ្វើសេចក្តីជ្រះថ្លាគោរពព្រះអង្គប៉ុណ្ណឹងក៏ដាច់ខ្យល់ទៅកាន់តាវតឹងដែរពីចិត្តហ្នឹងវាអត់ជាប់ជាពាក់ពេលហ្នឹងចិត្តហ្នឹងប្ររពយកគុណរបស់ព្រះអង្គហ្នឹងជាសំខាន់ប៉ុន្តែឲ្យលើសពីនេះទៅទៀតអាត្មាគិតថាបើយើងឲ្យពុទ្ធោមនុស្សដែលទៅកើតនិងមនុស្សដែលចិត្តស្លាប់សំខាន់ដូចគ្នាឬថាមនុស្សដែលកើតមកហ្នឹងព្យាយាមយ៉ាងម៉េចឲ្យគុណព្រះសម្មាសម្ពុទ្ធហ្នឹងធម៌របស់ព្រះពុទ្ធហ្នឹងនៅក្នុងចិត្តរបស់មនុស្សដែលកំពុងរស់ហ្នឹងល្អជាងខ្មោចមិនបានអាត្មាថាល្អជាងពីព្រោះអ្នកដែលស្លាប់អស់ជីវិតប៉ុណ្ណឹងមកឈប់ធ្វើអាក្រក់នៅឋានមនុស្សទៀតហ่ะលែងធ្វើអាក្រក់នៅឋានមនុស្សហើយប៉ុន្តែបើមនុស្សកើតមកអត់មានធម៌អាចធ្វើអាក្រក់នៅឋានមនុស្សទៅមនុស្សដែលកើតមកនឹងគួរឲ្យពុទ្ធោឯណាឃើញចឹងថាមនុស្សដែលគួរបានពាក្យថាពុទ្ធោធម្មោសង្ឃោនោះណាគួរបានយកមកពិចារណាយកមកជាទីពឹងគួរតែមនុស្សកើតមកនឹងយើងបញ្ចូលពុទ្ធោនឹងទៅមកមនុស្សស្លាប់ទៅចប់មានបានមកធ្វើចោលណាទៀតមានបានមកលួចគេណាទៀតមានបានមកបោកប្រាស់គេណាទៀតតែមនុស្សដែលកើតមកនេះត្រូវបញ្ចូលសេចក្តីល្អហើយយើងដឹងហើយថាសរុបធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងមកគឺទី1ហាមគ្រប់សេចក្តីអាក្រក់ទាំងអស់ហៅថាសព្វបាបស្សៈអករណាងនេះណាមិនធ្វើបាបទាំងពួងមនុស្សតែមិនធ្វើអាក្រក់មិនមែនហៅថាមនុស្សអាក្រក់ទេទល់តែធ្វើអាក្រក់បានហៅថាមនុស្សអាក្រក់បើមនុស្សអត់ធ្វើអាក្រក់ហៅមនុស្សអាក្រក់មិនកើតទី2កុសលសូបសម្បទាបំពេញសេចក្តីល្អហើយមនុស្សបើអត់ធ្វើល្អក៏មិនហៅថាមនុស្សល្អដែរសេចក្តីល្អនឹងមានទេធម៌នឹងប៉ុន្តែបើមនុស្សមិនធ្វើល្អនឹងក៏មិនហៅថាមនុស្សល្អអញ្ចឹងវាទាល់តែបញ្ចូលសេចក្តីល្អនឹងទៅក្នុងមនុស្សដែលកើតមកនឹងហ្នឹងអាត្មាគិតថាគួរតែបញ្ចូលពេលកើតយកចិត្តបញ្ចូលធម៌ពេលកើតឲ្យច្រើនជាងពេលស្លាប់ញាតិញោមយល់ទេយើងដែលបញ្ចូលទេហ្នឹងយូរមានមួយពេលទងន់អីមុនលោកសុធរតាមពិតសម័យព្រះគេធ្វើប៉ុន្តែយើងឥឡូវយើងអត់សូវធ្វើដូចជារឿងវនវេសីទេសៈវនវេសីទេសៈហ្នឹងគ្រាន់តែម្ដាយចាប់ផ្ទៃមកមុនលោកទៅឆាន់ទៅសំដែងធម៌ប្រសូតថ្ងៃប្រសូតណាមុនលោកទៅទៀតថ្ងៃដាក់ឈ្មោះនិមន្តលោកទៅទៀតហើយសុំឈ្មោះពីលោកទៀតសុំឈ្មោះពីព្រះសារីបុត្រថ្ងៃដែលក្មេងហ្នឹងកោជុកហៅកោកប៉ោយនិមន្តព្រះសង្ឃទៅទៀតដើម្បីអីម្ដាយឪពុកហ្នឹងចង់ផ្សាយផ្សំឧបនិស្ស័យកូនហ្នឹងឲ្យជាប់នៅជាមួយនឹងព្រះពុទ្ធហ្នឹងតែម្ដងថ្វីត្បិតថាព្រះអង្គប្រោសសត្វដែលមានឧបនិស្ស័យណាជឿក៏ជឿមិនជឿក៏ហីមែនប៉ុន្តែយើងមិនអាចធ្វើបង្ើយកតើយដូចរាល់ថ្ងៃអញ្ចឹងពុទ្ធសាសនាទីចម្រើនទេរាល់ថ្ងៃនេះអាត្មាមើលថាខ្មែរយើងបង្ើយកតើយដល់ហើយមែនទេបង្ើយកតើយដល់ហើយធ្វើមិនរីកចម្រើនហើយមហាបង្ើយកតើយជាងគេគឺខ្មែរយើងញាតិញោមទៅដើរមើលថៃទៅដើរមើលភូមាទៅដើរមើលលង្កាគេកាន់ពុទ្ធសាសនាដូចយើងដែរតែកូនចៅគេមិនបដ ாய் អញ្ចឹងទេយើងនេះវាមិនមែនប្រជាធិបតេយ្យទេអនាធិបតេយ្យស្រេចក្បាលវល់ទៅណាទៅតអាណាមទៅវត្តហើយតអញ្ចឹងអីសួរមើលកាន់ពុទ្ធសាសនាស្អីជាពុទ្ធស្អីជាពធស្អីជាព្រះសង្ឃអត់ដឹងពុទ្ធសាសនារីចម្រើនកើតទេញាតិញោមមើលសពថ្ងៃវត្តកើតច្រើនទេច្រើនទៅសួរអ្នកកសាងវត្តទាំងអង្គធ្វើវត្តធ្វើអីអត់ដឹងដឹងធ្វើទៅអីខ្មាស់និយាយបែកតិចនៅក្នុងសាសនាដទៃគេបញ្ចូលតាំងពីទូទួយមកដូចនៅក្នុងមូស្លីមអីកើតមកភ្លាមមិនចេះហៅម៉ែឪក៏ហើយចាស់តែសំខាន់ឲ្យចេះហៅព្រះ គាត់នៅកើតមកភ្លាមគេធ្វើកម្ពីគេណាកម្ពីគេកម្ពីកូរ៉ាន់ហៅកម្ពីកូរ៉ាន់គេណាគេធ្វើឲ្យទូចឹងគាត់នៅកើតមកភ្លាមគេយកកម្ពីទៅដាក់លើទ្រូងកូនង៉ែហ្នឹងហើយគេផ្លុំតិច3ដងមកខាងនិយាយពាក្យព្រះរបស់គេហ្នឹងគឺគេផ្សំតាំងពីកើតមកម៉េះជាយើងកើតមកហើយធ្វើអីខ្លះទលាក់សក្រាននិយាយពីសវឹងទៅម៉ែទាំងឪគិតមើលទៅហើយយើងបន្ទោសមួយក្មេងឥឡូវមិនកើតនិយាយមិនស្ដាប់ហៅវាមកវត្តវាមិនមកបានអីមកមិនដែលព្រមតិចវាពីទូចផងនោះដល់វាធំមកស្អីវាចូលតិចវាមិត្តភក្តិអូខេវាចូលមុនអានោះវាចូលមុនដល់តែនឹងវាចូលមុនយើងទាញមករត់ធោមិនមកទេយើងមកទេយើងអត់បញ្ចូលពីក្មេងផងនោះអញ្ចឹងបានអាត្មាថាពាក្យឲ្យពុទ្ធោនេះណាមិនគួរឲ្យពេលងាប់ច្រើនពេកទេឲ្យអាពេលកើតនេះឲ្យច្រើនណាពាក្យថាប្រជាធិបតេយ្យរាល់ប្រទេសទាំងអស់គេប្រើពាក្យថាប្រជាធិបតេយ្យប៉ុន្តែអាស្រ័យរដ្ឋធម្មនុញ្ញមានតែប្រជាធិបតេយ្យប៉ុន្តែមានច្បាប់វត្តចឹងដែរយើងមានសទ្ធាជ្រះថ្លាយើងមកប៉ុន្តែចូលមកត្រូវតែគោរពកតិកាបើយើងបើថាយើងចុះបញ្ជីថាយើងកាន់ពុទ្ធសាសនាគួរដឹងថាទៅយើងត្រូវធ្វើអីខ្លះត្រូវចេះអីខ្លះឲ្យដឹងចឹងខណៈចុះតែឈ្មោះហើយយើងអត់ធ្វើមានរីកចម្រើនស្អីចឹងបានស៊ីសេចក្តីទៅនឹងពាក្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាសាសនាតថាគតរុងរឿងក៏ដោយថោកទាបក៏ដោយដោយសារតែបរិស័ទហ្នឹងហើយត្រូវអត់យើងមើលហ្នឹងត្រូវហើយដល់អាត្មាចាប់ក្មេងមកសួរខ្លះរៀនដល់ដុកទ័រដឹកអីអាត្មាសួរចឹងសួរថាម៉េចបានចេះថ្វាយអង្គមលោកអីមកវត្តអីហ្នឹងថាអត់ដឹងទេអាហ្នឹងព្រោះនៅវត្តអីលោកឲ្យធ្វើចឹងក៏ធ្វើទៅវាអត់មានអ្នកពយល់វាអត់មានអ្នកបណ្ដោះចិត្តស្រឡាញ់ចឹងណាបណ្ដោះចិត្តគោរពបណ្ដោះចិត្តស្រឡាញ់វាអត់មានហើយយើងនាំគ្នាសំដែងធ្វើអីក៏ដោយយើងតេះដៀលតែគេកាន់សាសនាដទៃហ្នឹងវិញចេញថាគេនិយមជ្រុលថាក៏ថាទៅប៉ុន្តែសួរតែយើងធ្វើបានអីខ្លះសួរតែយើងធ្វើបានអីខ្លះគេគោរពរបស់គេព្រោះគេស្រឡាញ់របស់គេព្រះអង្គក៏អត់ដែលទៅបន្ទោសសាសនាដទៃថាអូសាសនាតថាគតនេះនឹងត្រូវរលត់រលាយដោយសាសនាដទៃដោយសាសនាព្រាហ្មណ៍ដោយសាសនាអីអត់ទេគឺនឹងត្រូវរលត់រលាយដោយសារតែកូនចៅនោះណាមិនខុសពីប្រទេសទេប្រទេសនីមួយបើប្រជាជននឹងស្រឡាញ់ខ្លាំងស្រឡាញ់ទឹកដីខ្លួនឯងខ្លាំងតាំងពីនម៉ឺនកុងសីរហូតដល់ប្រជាជនប្រទេសណាហ៊ានឈ្លានពានកើតបើយើងទន់ខ្សោយហើយមិនយូរទេគ្រប់រឿងទាំងអស់អញ្ចឹងព្រះអង្គសម្ដែងតាំងពីការទីពឹងខ្លួនឯងឡើងបើយើងអត់សង្ឃឹមលើខ្លួនឯងហើយខ្វះជំនឿចិត្តលើខ្លួនឯងហើយនរណាក៏លើកមិនរួចដែរនេះខ្លួនឯងសាសនាចឹងទៀតបើយើងអ្នកកាន់ពុទ្ធសាសនានឹងមិនស្រឡាញ់មិនលើកដោយខ្លួនយើងហើយនរណាមកលើកព្រោះអ្នកកាន់សាសនាដទៃគេចង់តែផលិតតាបើយើងលើកទៅវាមានណាតែផលិតយើងកើតហើយយើងមើលយើងចាំតែតេះដៀលគ្នានិយាយដើមគ្នាសពគ្រប់ហើយយើងមើលអ្នកកាន់សាសនាដទៃមើលគេមានដែរចុះកសែតអីផ្អើលនិយាយដើមដូចយើងឲ្យតែបន្តិចមកចុះកសែតរៀបសบายចិត្តនិយាយដើមដូចគ្នាមានន័យថាវាអត់ឈឺថាអូឥឡូវទេភិក្ខុសង្ឃមួយអង្គមានទោសចឹងហើយវាមិនកើតអាការព្រួយបារម្ភអូខូចវត្តអញហើយវាអត់មានអាចិត្តឈឺថាបងប្អូនយើងមានវិបត្តិទេវាអត់បានគិតអញ្ចឹងវាទៅសบายចិត្តនិយាយទៅវិញទៅវាទៅជាអញ្ចឹងទៅវិញណាមែនទេហ្នឹងហើយបើសិនបើយើងទុកដាក់ថាព្រះសម្មាសម្ពុទ្ធជាបិតាទៅមួយហើយព្រះអង្គតែងតែសម្ដែងឲ្យយើងសាមគ្គីគ្នាទីហោតែយើងកើតនៅក្នុងគ្រួសារតែមួយបងប្អូនសាច់បង្កើតយើងនឹងមានម្នាក់ទៅដល់លេងទៅអញញ៉ៃអីចឹងយើងពេញចិត្តនឹងនិយាយដើមវាទេវាខ្មាស់គេណាថោកក្មេងនឹងម្នាក់វាថោកដល់យើងទៀតណាព្រោះយើងវានៅក្នុងចង្កោមជាមួយគ្នាបើយើងនៅក្នុងពុទ្ធសាសនាដូចគ្នាយើងបង្អាប់បង្អន់គ្នាមើលងាយគ្នាមិនថោកទៅអ្នកធ្វើខុសទេក្នុងនាមយើងថាយើងជាពុទ្ធបរិស័ទថោកដូចគ្នាវាមិនថ្លៃទេថោកដូចតែគ្នាហ្នឹងចឹងបានអ្នកមានស្រុកខ្មែរយើងទោះបីមានវិឡា4 10ក៏ដោយទៅបរទេសឲ្យគេដឹងថាខ្មែរថោកមកយើងធ្វើអ្នកមានយើងមានវិឡា4 10យើងតំណែងប៉ុណ្ណានេះក៏ដោយនៅពេលដែលគេមើលងាយខ្មែរគេមិនមើលងាយតែអ្នកក្រទេអាអ្នកមានហ្នឹងគេមើលងាយដែរព្រោះវាជាប់ពូជខ្មែរបើចង់ថ្លៃថ្នូរពិតប្រាកដវាទល់តែធ្វើឲ្យខ្មែរហ្នឹងវាថ្លៃថ្នូរទាំងអស់គ្នាអាហ្នឹងបានគេលែងមើលងាយដល់ពេលប្រទេសគេវារីកចម្រើនឧទាហរណ៍អាមេរិកកាំងចុះគាត់នៅឃើញថាជាជនជាតិអាមេរិកកាំងប៉ុណ្ណឹងមិនបាច់ប្រធានាធិបតីទេតែប្រជាជនគេធម្មតាក៏លុយដែរមែនអត់យល់ហើយយើងចង់មានវិឡា20ក៏ដោយចង់មានយន្តហោះ10ម្នាក់ឯងក៏ដោយយើងទៅប្រទេសគេមកយើងទៅហូតដុល្លារចាយមកគេឥឡូវគេសួរថាមកពីណាខ្មែរ nhiều គ្មានខំបើអីទេអញ្ចឹងបានអ្នកខ្លះ ចោលគ្រួសារខ្លួនឯងព្រះអង្គថាសង្គ្រោះញាតិណាជាមង្គលដ៏ឧត្តមណាញាតិសង្កហោឧទាហរណ៍ថាយើងកើតក្នុងគ្រួសារមួយមានបងប្អូន10នាក់យើងអត់យឹតយោងគ្រួសារយើងហ្នឹងទេយើងនិយាយពីមានម្នាក់ឯងនិយាយពីបងប្អូនយើងដទៃលហាមទាំងអស់ធ្វើចោលធ្វើស្អីទាំងអស់យើងមានមិត្តភ័ក្តិយើងមានទ្រព្យសម្បត្តិប៉ុន្តែបើគេដឹងពូជយើងពូជក្រពីមុនវាអត់បញ្ហាទេតែយើងមានឲ្យជុំវិញខ្លួនយើងសេចចោលបងប្អូនណាឧទាហរណ៍ណាវាអត់ថ្លៃថ្នូរអីទេតែបើថាបងប្អូនយើងទៅមុនពីមុនវាក្រលហឹមទាំងអស់គ្នាប៉ុន្តែក្រោយមកយើងយឹតយោងគ្នាបានក្រនបើទាំងអស់អញ្ចឹងមិនមែនក្រនបើទេយើងឬក៏យើងក្រនបើម្នាក់ឯងម៉ែឪលហាមអញ្ចឹងណាមានប្រពន្ធកូនអ្នកមានអញ្ចឹងណាប៉ុន្តែម៉ែនៅលក់តកួនលហាមនៅដេកតាមយ៉ាប់ថ្នល់ប៉ុន្តែគេនេះមានជីសែឡំគីសើស្គាល់ដំបងអត់អីទេបើគេសួរកូនអ្នកណាគេដឹងតែម៉ែកំពុងលហាមថាវាមិនខ្មោចទេវាមិនបាច់ឲ្យម៉ែនឹងមកមានដូចយើងគ្រាន់ឲ្យគាត់ហូបចុកស្រួលតែមុំក៏បានដែរដូចអាថាអញ្ចឹងបើយើងនៅក្នុងសង្កោមហ្នឹងយើងល្អតែម្នាក់ឯងយើងមិនដឹកនាំគេឲ្យល្អផងជុំវិញខ្លួនយើងហ្នឹងឬក៏មានតែម្នាក់ឯងមានវិឡាគ្រប់ខេត្តក៏ដោយប៉ុន្តែចង់លើកថាយើងជាមនុស្សគ្រាន់បើនៅតែមិនគ្រាន់បើគ្រាន់បើហើយសម្រាប់ខ្មែរគ្នាឯងប៉ុន្តែបរទេសគេដឹងមកតែប្រទេសណាអត្រាអ្នកក្រច្រើនគេហៅថាប្រទេសអន់ហើយយល់អត់នឹងប្រទេសដែលអន់អត្រាអ្នកក្រច្រើនពុករលួយច្រើនអាហ្នឹងគេហៅថាប្រទេសអន់ហើយឯងមានដល់ប្រកបក៏ដោយឈើយើងមានហ្នឹងគឺម៉ៃទៀតអាហ្នឹងពុករលួយបានមានហ្នឹងគេថាអញ្ចឹងទៀតណាហ្នឹងជួនកាលគ្នាល្អសោះនោះក៏គេថាទៀតណាត្រឡប់មកវិញថាឲ្យពុទ្ធោសម្រាប់អ្នកស្លាប់ថាល្អហើយក៏ជាការយកចិត្តទុកណារបស់យើងប៉ុន្តែល្អជាងនឹងទៀតនេះគួរឲ្យពុទ្ធោធម្មោសង្ឃោដល់មនុស្សទឹមកើតរៀនចឹងវិញញាតិញោមអើយរៀនត្រឡប់អញ្ចឹងមកវិញមកអញ្ចឹងណាជួយកែប្រែគ្នាហើយបើថាបន់ស្រន់ក៏ដោយចុះឥឡូវពីមុនអាត្មាក៏ទេសថាបន់ស្រន់វាមិនបានអីប៉ុន្តែឥឡូវថាបើយើងវាកាត់បន់អីមិនបានថាបន់តែព្រះអង្គមួយចុះដើម្បីកុំឲ្យវាទៅពេតបាត់ច្រើនពេកណាអាខ្មោចក៏ទៅអាអ្នកតាក៏ទៅអាណាក៏ទៅបើប្រៀបជាមួយសាសនាគេតំណឹងបន់ជាងគេដាច់ហ្មងអ៊ីស្លាមក៏ដោយយេស៊ូក៏ដោយគឺគេឲ្យយកព្រះតែមួយឃើញទេទោះបីជាជំនឿប៉ុន្តែគេបានធ្វើអារបស់ច្រើនមករបស់តិចបាត់ចុះយើងនិយាយសត្វអត្តាហើយអត្តនោនេថោចេញទៅវិញនិយាយពីព្រាកគ្រូនេះគ្រូនោះមុននេះមុននោះថាមិនដឹងថាស្អីខ្លះទេបើថាជំនឿមាន100បាច់សឹងមានតែទាំង100វាអត់មានតែមួយអាត្មាចង់និយាយចឹងណាចឹងជំហានទី1បានព្រះអង្គសម្ដែងអរិយសច្ចធម៌មែននៅពេលដែលអតិតតៈពង្រៀនសិស្សឲ្យយកភ្នំឲ្យយកស្អីបានព្រះអង្គសម្ដែងថាម៉េចពហុងវេសរណង្យន្តិអារាមៈរុក្ខចេតឆានិមនុស្សសាវយតจิតាមនុស្សទាំងឡាយដែលច្រើនពេកដែលភ័យគ្រប់សង្កត់តែងតែផ្ដេសផ្ដាស់យកនេះយកនោះជាទីពឹងព្រះអង្គម្ល៉េះចឹងហើយផ្ដេសផ្ដាស់ហ្នឹងមិនមែនផ្ដេសផ្ដាស់តែសម័យនោះឥឡូវនៅផ្ដេសផ្ដាស់អត់បានព្រះអង្គថានេតាំងខោសរណង្ខេមੰនោះមិនមែនជាទីពឹងដ៏ខ្សែមខ្សែនេតាំងខោសរណមុត្តមੰនោះមិនមែនជាទីពឹងដ៏ឧត្តមឡើយនេតាំងសរណមេគមៈសពតុខាពមុជតិបុគ្គលមិនអាចរួចចាកទុកបានដោយការយករបស់ទាំងអស់នឹងជាទីពឹងទេយោចពុទ្ធាញ្ចធម្មញ្ចសង្ឃញ្ចសរណង្កតាអញ្ចឹងគាត់ដំបូងឃើញជាការតម្រង់ដំបូងបងថាលុះតែបុគ្គលណាយកព្រះពុទ្ធជាទីពឹងព្រះធម៌ជាទីពឹងព្រះសង្ឃជាទីពឹងយក3ហ្នឹងជាគោលសិនណាអញ្ចឹងដំបូងឲ្យយល់ហ្មងអត់ទេអញ្ចឹងដំបូងឲ្យយក3ហ្នឹងសិនព្រះពុទ្ធព្រះធម៌យល់ហ្នឹងហើយយល់អញ្ចឹងសំណួរមួយទៀតខ្ញុំកណាឈ្មោះសារឿនជាពលករធ្វើការនៅស្រុកកូរ៉េគ្មានពេលសម្រាករហូតដល់ម៉ោង8ឬ10យប់តែមានចិត្តចង់ស្ដាប់ធម៌ទេសនាតាមអ៊ីនធឺណិតសួរថាធ្វើការអស់កម្លាំងហើយពេលស្ដាប់នឹងដេកស្ដាប់មានទោសអត់នេះវាចង់ស្ដាប់ប៉ុន្តែចូលធ្វើការមួយថ្ងៃទល់យប់ហើយនោះហើយក៏ដេកស្ដាប់ធម៌តើមានទោសឬទេមានទោសអត់រឿងហាមនេះអញ្ចេះណារឿងហាមហ្នឹងហាមទៅភិក្ខុអ្នកសម្ដែងធម៌ អកិលានសៈស្អីទេភិក្ខុកបីធ្វើសេចក្តីសិក្សាថាអាត្មាអញមិនកបីសំដែងធម៌ដល់មនុស្សគ្មានជំងឺដេកមនុស្សនឹងអត់មានជំងឺទេប៉ុន្តែដេកអញ្ចឹងអត់ឲ្យសំដែងទេបើភិក្ខុណាសំដែងត្រូវបាត់ទុក្កតនេះនិយាយរឿងភិក្ខុតារឿងញាតិញោមអង្គុយមិនដេកមិនព្រះអង្គអត់និយាយផងយល់ទេមិនបាច់តែញាតិញោមទេសំបីភិក្ខុដូចគ្នាចឹងសាមណេរដូចគ្នាចឹងលើទេសនាលោកមកដេកត្រៀលចឹងអត់ឲ្យសំដែងទេព្រោះអ្នកស្ដាប់ធម៌មិនមែនតែញាតិញោមទេគឺភិក្ខុសង្ឃទាំងអស់ហ្នឹងគឺជាអ្នកស្ដាប់ធម៌ដូចគ្នារឿងញាតិញោមហ្នឹងមានទោសយ៉ាងម៉េចយ៉ាងម៉ានោះអត់មាននិយាយទេប៉ុន្តែស្ដាប់ពាក្យប៉ុន្តែណាបើយើងប្រៀបធៀបជាមួយនឹងអ្នកស្ដាប់អង្គុយស្ដាប់ដោយយកចិត្តទុកដាក់ហើយនឹងអ្នកដេកស្ដាប់ណាល្អជាងអង្គុយល្អជាងវាខណៈប៉ុណ្្នឹងទេតែឲ្យមានទោសអីហ្មងគ្មានទេចុះបើអញ្ចឹងខ្ញុំជឿស្ដាប់មកមិនល្អប្រហែលអ្នកអង្គុយផងអាហ្នឹងកាន់តែខាតណាវាកាន់តែខាតសោះសូសាំងលបតេបញ្ញាការស្ដាប់ដោយល្អរមែងបាននៅបញ្ញាគឺស្ដាប់តាំងចិត្តឲ្យយល់តាមពិតដែលយើងត្រូវចាំបាច់អង្គុយនេះដើម្បីគោរពអ្នកសម្ដែងយើងមិនដេកគឺដើម្បីគោរពអ្នកសម្ដែងចុះពេលយើងស្ដាប់តាមអ៊ីនធឺណិតហ្នឹងមានអ្នកស្ដាប់អ្នកសម្ដែងនៅណាអត់ផងអញ្ចឹងដើរក៏បានដេកក៏បានអង្គុយក៏បានឈរក៏បានអត់បញ្ហាទេសំខាន់គឺតាំងចិត្តឲ្យយល់យល់ទេសំខាន់គឺតាំងចិត្តឲ្យយល់ហ្នឹងអ្នកខ្លះទេសួរថាចុះខ្ញុំដាំបាយបដើស្ដាប់ធម៌បដើបានអត់ចុះមានទោសអីវាគ្រាន់តែប្រៀបធៀបទៀតទេចុះបើគេសងំស្ដាប់គេអត់ធ្វើអីហើយនឹងយើងធ្វើការបដើណាស្ដាប់ចូលជាងតែគេសងំស្ដាប់វាចូលជាងយើងធ្វើការបដើយើងកើវាបាត់ខ្លះកុំគង់តែគ្រាន់បើជាងស្ដាប់អះគ្រាន់បើជាងអត់មែនទេនៅតែគ្រាន់បើជាងអត់នឹងអញ្ចឹងប៉ុន្តែទម្លាប់ខ្លះចេះតែបំភ័យតគ្នាណាម្ល៉េះហើយធ្វើឲ្យមនុស្សនឹងកាន់តែឆ្ងាយពីធម៌អាដោយការអាត្មាទន្ទិញវេយ្យាករណ៍ទន្ទិញបល័យដំបូងចាស់ជាប្រាប់ថាកុំទិញបល័យនឹងកុំសូត្រធម៌ក្នុងប្រគុណបាបហើយដើរទៅប្រគុណនឹងកុំសូត្រហើយអាត្មារៀនសិតតែប៉ុណ្ណឹងគ្នាណារៀនទន្ទិញយកចាំមកទៅបិណ្ឌបាតក៏គាត់ដាក់សភៅយើងទៅទន្ទិញដែរហើយដល់អញ្ចឹងទៅប្រគុណអត់ហ៊ានអង្គុយយូរទៀតអស់វាអស់ពេលហ៎ស៊ីពេលយូរហ្នឹងហើយដល់មែនទែនទៅបានសិក្សានៅក្នុងធម្មបទរឿងកុលតិតាដែលកើតជាជ្រូកញីអីនោះពីមុននោះមានស្អីផងហ្នឹងនាងអង្គុយបន្ទោបងហ្នឹងឃើញដង្កូវហ្នឹងក៏យកមកនិមិត្តប្រកម្មដ្ឋានណាបានជាបាតរបស់ឈានកើតបានបឋមឈាននៅក្នុងប្រគុណងាប់អត់មានអីផងអញ្ចឹងសតិស្មារតីកុសលនេះគ្រប់គ្រាគ្រប់ពេលវេលាអត់រើសទីកន្លែងអត់រើសពេលដូចបាបអញ្ចឹងបុណ្យហើយបាបដូចគ្នាអញ្ចឹងគ្រប់គ្រាពេលអង្គុយបន្ទោបងណាបើនឹកខឹងគេវាមិនអកុសលចុះបើនឹកជ្រះថ្លាងបុណ្យវានឹកតែបុណ្យនោះវាមិនមែនបុណ្យស្អុយតាមអាចណាយល់អត់មិនមែនបុណ្យទៅស្អុយតាមលមុខឯណាទោះបីយើងធ្វើខ្លួនឯងឲ្យក៏អូបបាញ់សើទឹកអប់ប៉ុន្តែខាងក្នុងក្តៅស្រែជេរគេមកមិនក៏អូបតាមទឹកអប់ហ្នឹងណាមែនឥឡូវឆ្លើយទៅវិញចាស់ថាមិនអីទេដែលយើងប្រៀបធៀបថាឥឡូវដេកស្ដាប់ធម៌វាអស់កម្លាំងហ៎ហើយនឹងដេកស្ដាប់ចម្រៀងអីធ្វើមិនដឹងចឹងទៅណាចំណេញជាងហ្នឹងយ៉ាងណានៅតែស្ដាប់ធម៌ចំណេញជាងយល់ហើយញាតិញោមខ្លះកាលអាត្មាទៅអូស្ត្រាលីគាត់ឈឺជើងគាត់ហ៊ានមកស្ដាប់ទេ ព្រោះគាត់ថាគាត់ត្រូវអង្គុយកៅអីដល់អង្គុយកៅអីទៅគាត់ដូចអៀនណាអត់ហ៊ានមកនឹងមកពីអាការខ្លាចហ្នឹងធ្វើឲ្យមនុស្សរួញគ្រប់រឿងទាំងអស់ណាហើយជាពិសេសខ្មែរយើងភាគច្រើនមិនមានសេចក្តីក្លាហានទេក្នុងរឿងកុសលក្នុងរឿងស្អីស្អីការចេះសាកសួរអីគ្នានេះមិនសូវទេបើក្លាហានតែរឿងជេរគ្នាទេរឿងឆ្លោះគ្នាហើយរឿងជេរគ្នាក្លាហានណាស់មែនទេដល់រឿងត្រឹមត្រូវថាឥឡូវឡើងត្រូវឡើងសួរអុយអៀនណាអុយខ្មាស់គេអុយភ័យញ័រអត់ហ៊ានទេប៉ុន្តែបើនិយាយពីឆ្លោះគ្នាក្លាហានជាងជាតិសាសនាទាំងអស់ទៅដល់អាមេរិកកាំងក៏ជេរគ្នាផ្អើលអាមេរិកទៀតរឿងជេរបកែរឿងក្លាហានល្អមិនសូវទេមែនទេមែនទេត្រូវទេយើងនឹងត្រូវអត់មិនសូវទេឡើងសួរទៅអីនេះដូចជាខ្មាស់គេដល់ហើយមែនទេប៉ុន្តែបើឆ្លោះវិញសុំហើយសុំហើយជេរមិនចាញ់ទេមែនទេមិនរំលឹកទេអានោះដល់ពេលមកកពីណាចេញអស់តាំងពីម៉ែពីដូនខ្មោចជាដូនជេរដល់ឆ្មោទៀតមែនអត់ហ្នឹងហើយអាត្មាមើលអញ្ចឹងទៅបានស្រុកយើងមិនដឹងថាកាលណានឹងរីកចម្រើននឹងគេពីព្រោះប្រពៃណីខ្លះហ្នឹងធ្វើឲ្យខ្មែរយើងហ្នឹងអត់បើកខួរក្បាលទេគ្រូប្រាប់មិនត្រូវធ្វើចឹងវាមានអញ្ចឹងតែប៉ុណ្្នឹងអត់ចេះហ៊ានឆ្ងល់មិនហ៊ានសួរដល់អញ្ចឹងមិនងាយធ្វើអ្នកប្រាជ្ញកើតវាមិនងាយដោះទៅជាអ្នកប្រាជ្ញកើតទេដូច Albert Einstein ណា Albert Einstein គាត់រៀនរហូតគេថាគាត់នឹងសិស្សចង្រៃសិស្សវាមិនកើតណាគាត់តែងតែប្រឆាំងគ្រូដាក់ថាឲ្យរៀនអានេះឲ្យរៀនអានេះគាត់មើលទៅវាមិនចូលចិត្តហ៎គាត់ចូលចិត្តទៅសួរយកទៅគ្រូក៏តល់ឆ្លើយមិនរួចដល់ចឹងគេដេញចេញពីសាលាហ្នឹងអ្នកប្រាជ្ញពិភពលោកឯនោះទីបំផុតគាត់ទៅសាលាក្រៅទៅគាត់ទៅប្រទេសតាណានេះមកមើលប្រវត្តិគាត់ប៉ុន្តែមុននឹងគាត់ចេញទៅគាត់ថាថ្ងៃក្រោយគាត់នឹងមកគ្រប់គ្រងសាលាហ្នឹងបញ្ញាអញ្ចឹងដូចអី Bill Gates ក៏អញ្ចឹងដែររៀនមិនសូវធ្វើតាមគ្រូទេព្រោះគាត់ចូលចិត្តឆ្ងល់ចូលចិត្តធ្វើអ្វីដែលគាត់នឹកឃើញថាវាត្រូវណាអាហ្នឹងក៏ត្រូវគេឲ្យចេញពីសាលាដែរប៉ុន្តែគាត់ចេញគាត់ថាម៉េចគាត់នឹងមកយកពីសញ្ញាបត្រពីសាលាហ្នឹងវិញគេសិនមានគោលបំណងគេអញ្ចឹងតាមពិតខួរក្បាលយើងម្នាក់គឺសូមមានធម៌ពលមិនអាចកាត់ថ្លៃបានទេប៉ុន្តែអាស្រ័យទៅលើការដែលយើងអប់រំពីក្មេងមកថាតើយើងឲ្យក្មេងយ៉ាងម៉េចអញ្ចឹងបានក្មេងគ្រាន់តែក្មេងនៅតាមជនបទនិងក្មេងនៅតាមទីក្រុងក៏ខុសគ្នាដែរយើងមើលខុសគ្នាខ្លាចគេមិនហ៊ាននិយាយឃើញវាអាប់ខួរក្បាលហ្នឹងអស់អាលីងទៅតាមពិតខំខួរក្បាលជាង1គីឡូដូចគ្នាហ្នឹងមានស្អីលើគ្នាប៉ុន្តែកាលណាយើងមិនជួយបង្ហើបមិនជួយបើកវានៅអញ្ចឹងឃើញទេហើយថ្មគឺក្មេងមហាខ្លាចគេបណ្ដោយច្រើនទៅដល់ដើរយូរទៅជាមើលមនុស្សភ្នែកពីរតិចព្រីរមុនរុនច្រមុះពីរគ្រូខ្លាចគេអីពេកដូចគ្នាមែនទេតាមតែនិយាយមិនដឹងទៅខ្លាចណាឥឡូវគាត់នៅកន្លែងណាចេះថាចេះកន្លែងណាមិនចេះថាអត់ទៅមានចាំបាច់ខ្លាចអីស្រួលណោះយល់ញាតិញោមហ្នឹងហើយចឹងមិនអាត្មាទៅយើងរៀនធម៌អីមកនិយាយហេតុផលអីនៅក្នុងសាលាចឹងទៅជារៀនយើងវាមានខ្សែតគ្នាចឹងទៅដល់ទៅសំដែងធម៌តាមស្រុកតាមជនបទអីហ្នឹងនិយាយហេតុផលវាអត់កើតនិយាយទៅមើលទៅញាតិញោមអត់មានទុនសម្រាប់គិតអត់ពីព្រោះគាត់ស្ដាប់មកបានត្រឹមថានេះធ្វើចេះតែបានបន់ ធ្វើចិត្តបានសុខប៉ុណ្ណឹងគាត់ចង់បានអញ្ចឹងចង់តែប៉ុណ្ណឹងមានន័យថាអត់ដែលបានប្រើខួរក្បាលសម្រាប់គិតទេអត់បានប្រើបញ្ញាញាណសម្រាប់គិតទេគឺគាត់ប្រើសម្រាប់ជឿហ្នឹងហើយអូលោកនេះល្បីច្រើនលោកថាអញ្ចឹងហើយគាត់និយាយទៅលោកគ្រូនោះថាអញ្ចឹងហើយស្ដាប់ទៅឮអញ្ចឹងឮលោកគ្រូថាអញ្ចឹងថាអញ្ចឹងថាអញ្ចឹងដូចផ្សេងអញ្ចឹងមានន័យថាអត់បានប្រើខួរក្បាលគិតអាណិតមែនណាមើលទៅហ្នឹងអញ្ចឹងធនធានវាត្រូវមានពីរធនធានសម្បត្តិនិងធនធានមនុស្សមែនណាណាព្រោះមនុស្សចេះគិតចេះពិចារណាហើយដល់យើងមើលអញ្ចឹងទៅបានដឹងថាអូអញ្ចឹងទៅมันគេចេះបោកបានមែនទេព្រោះសំតែគេបោកបានមែនសំតែគេបោកបានមែនហើយទៅខឹងគាត់មែនមែនទេហ្នឹងប៉ុន្តែទៅខឹងអីគាត់គ្រូធម៌ខ្លះគេបោកបានដែរមានចំណុចខ្លះគេបោកបានដែរតើមែនទេហ្នឹងហើយចប់ហើយអូកែបមិនស្អីទៀតហ្នឹងហើយបាន4ទេហ្នឹងហើយកែបមួយទៀតនៅចិត្តផ្កាឈូកមែនទេប៉ុន្តែមិនស្គាល់រសជាតិទេដូចវែកនៅក្នុងសម្លអញ្ចឹងឈ្មោះសាផារីសួរថាខ្ញុំប្រករណាចង់បញ្ចប់ការខឹងចងគំនុំនឹងមនុស្សម្នាក់នឹងហើយដឹងហើយថាខឹងទេមិនល្អប៉ុន្តែនៅតែធ្វើចិត្តមិនបានសូមព្រះអង្គជួយបង្ហាញឲ្យខ្ញុំកាលណាបានយល់និងឈប់ចងចិត្តខឹងនឹងគេផងមនុស្សដែលខឹងគេបាត់ហ្នឹងច្រើនណាស់មនុស្សធ្លាប់ស្រឡាញ់មែនទេកងទេដល់ពេលធ្វើខុសចិត្តយើងទៅក៏ខឹងណាស់ស្រឡាញ់ណាស់ស្អប់ណាស់តែបើមនុស្សដែលមិនដែលស្រឡាញ់ហើយក៏មិនសូវស្គាល់គ្នាទោះបីជាមានរឿងរ៉ាវអីហ្នឹងប្តឹងផ្ដល់ចប់ចោលហើយតែហៅថាដូចយើងចរាចរណ៍តាមផ្លូវចុះបុកគ្នារហូតដល់បាក់ដៃបាក់ជើងអីក៏ដោយប៉ុន្តែមនុស្សហ្នឹងយើងមិនដែលស្គាល់ទេប្តឹងគ្នាហើយសងហើយចប់អត់មានដេកគុំគួនអីទៀតទេប៉ុន្តែមនុស្សដែលយើងគុំគួនខឹងនៅតែខឹងហ្នឹងមនុស្សហ្នឹងទី1ធ្លាប់ស្រឡាញ់ទី2ធ្លាប់ទុកចិត្តសួរហ្នឹងសង្ស័យតែរឿងសង្សារផងមិនដឹងព្រោះសង្សារក៏គូស្វាមីប្តីប្រពន្ធអីចឹងលើពីហ្នឹងមកមិត្តភក្តិជិតស្និទ្ធដែលធ្លាប់ទុកចិត្តលើពីហ្នឹងមកទៀតមកមនុស្សណាដែលយើងធ្លាប់ជួយហើយវាមិនដឹងគុណអីចឹងណាអាហ្នឹងសិតតែរឿងនាំឲ្យខឹងហើយខឹងហ្នឹងមកពីណាថាមិនមកពីគេទេមកពីតណ្ហាមកពីលោភៈមកពីសង្ឃឹមអ្វីមួយយ៉ាងដល់តែវាមិនដូចសង្ឃឹមជំនួសមកវាខឹងនឹងឯងតែដូចជួយគេចឹងជួយបុគ្គលណាម្នាក់ដល់គេអត់ដឹងគុណខឹងនឹងមកពីអីមកពីយើងចង់ឲ្យគេដឹងគុណបើយើងជួយដោយកំចង់ឲ្យគេដឹងគុណអត់ខឹងទេណាដឹងមិនដឹងហីទេហៅដូចយើងបាច់បាយឲ្យត្រីស៊ីចឹងណាបាច់ដែលអត់សំណោះចឹងត្រីឯងដឹងហីមែនទេឃើញថាយើងលះដោយស្រលេះដោយមិនមានលោភៈជាប់នៅជាមួយគឺអត់ត្រឡប់ឲ្យកើតទោសៈទេចាគៈពិតប្រកបហ្នឹងគឺមិនជាបច្ច័យឲ្យកើតទោសៈទេតែបើឲ្យដោយបំណងអ្វីមួយយ៉ាងដល់តែគេវាមិនបានដូចចិត្តឬក៏គេមិនបានធ្វើដោយអ្វីដែលយើងចង់លទ្ធផលគឺខឹងមែនទេឲ្យដូចគ្នាឥឡូវជាមួយទៀតណាមួយយើងឲ្យចំណីជ្រូកដែលយើងចិញ្ចឹមកាន់តែឲ្យយូរទៅជ្រូកហ្នឹងវាអត់ធាត់ហើយវាឈឺងាប់ទៅស្ដាយអត់ស្ដាយអត់ប៉ុន្តែបើយើងចំណាំតែថាបាយសល់យកទៅបាយឲ្យត្រីរាល់ថ្ងៃយើងមិនចំណាំមុខត្រីទេមិនដឹងត្រីណាទេត្រីវាច្រើននោះអាហ្នឹងងាប់ទៅអាណារស់ទៅវាមានរឿងអីយើងស្ដាយពីព្រោះយើងអត់បានចិញ្ចឹមថាយកទៅលក់ទេសត្វដែលយើងចិញ្ចឹមថាក្រំតែឲ្យវារស់ដល់វាងាប់វាធម្មតាមែនអត់ចុះត្រីដដែលហ្នឹងណាត្រីក្នុងស្រះដដែលហ្នឹងណាយើងចិញ្ចឹមឲ្យបាយវារាល់ថ្ងៃចំណីវារាល់ថ្ងៃដោយបំណងថាដល់វាធំយកទៅលក់ស្រាប់តែងាប់អស់លីងម៉េចស្ដាយទេមួយតែកាលណាមានបង្កប់លោភៈនៅទៅនឹងលោភៈនឹងឯងវាជាបច្ច័យឲ្យកើតចិត្តខឹងហើយសបោទេសបោណាសំបីតែជ្រះថ្លានឹងលោកនឹងក៏ដោយនឹង ជ្រះថ្លាឲ្យគង់នៅជាមួយទៅលោកសឹកខឹងហើយអ្នកខឹងលោកពេលសឹកគ្មានណាទេគឺយាយនឹងតែហ្មងអ្នកណាដែលគេមិនសង្ឃឹមលើលោកនាងនៅការ៉ាអូខេនោះមិនដែលមកខឹងរឿងលោកសឹកទេមែនទេយាយនឹងឯងអញខំប្រកេនចហានមកយូរមកយ៉ាងថាឲ្យចាំវត្តឥឡូវសឹកបាតខឹងតែហ្មងមែនទេហើយហ្នឹងនេះប៉ុនវាមិនស្មោះជាចង់បាននេះចង់បាននោះវាមិនមែនប៉ុនលះវាចង់បានយល់ទេឥឡូវវិលមកសំណួរវិញអាត្មានិយាយបែកបន្តិចថាដឹងហើយតែខឹងគេវាមិនល្អធ្វើម៉េចដើម្បីកំចាត់អាខិតចិត្តខឹងហ្នឹងសួរអញ្ចឹងថាធ្វើម៉េចទៅដើម្បីបញ្ចប់ការខឹងហ្នឹងអត់ទេដល់ទៅរកមូលហេតុរបស់វាពីព្រោះធម៌ទាំងឡាយកើតអំពីហេតុរបស់វាហេតុធំរបស់វាគឺមោហៈប៉ុន្តែបច្ច័យគៀករបស់ចិត្តខឹងគឺលោភៈបច្ច័យគៀកមកថាប្រាប់ថាអញ្ចេះកុំឲ្យវាទៅស្រាប់តែវាទៅមានន័យវាមិនដូចចិត្តអាចង់ថាឲ្យនៅនេះដល់គេទៅនោះអាហ្នឹងវាមិនខឹងហ្នឹងមកពីអីថាមកពីវាមិនបានដូចឲ្យយើងហាមជាងការគេជេរយើងទៅស្រាប់តែខឹងតែហ្មងយើងថាមកពីគេជេរយើងអត់ទេមិនមែនទេបច្ច័យគៀករបស់វាមកពីយើងទី1ប្រកាន់ខ្លួនអញប៉ុណ្ណឹងដែរហ៊ានជេរអញមែនទេគេជាប់ជាពាក់ខ្លួនណាហ្នឹងទី1ទី2មកពីយើងចង់បានពាក្យល្អពីគេចង់ឲ្យគេនិយាយពាក្យផ្អែមចង់ឲ្យគេនិយាយពាក្យល្អដល់វាមិនបានពាក្យល្អលឺអាពាក្យខ្សោះកក្រោះមកខឹងប៉ុន្តែប្រសិនបើយើងវាលែងចង់បានស្អីពីអ្នកនឹងអស់ហើយទោះអ្នកនឹងចេញស្អីមកក៏វាអត់អីអាល្អក៏យើងលែងចង់បានអាក្រក់ក៏យើងក៏មិនត្រូវការដូចគ្នាប៉ុន្តែឲ្យតែកាលណានៅមានតោមនោះសោមនោះជាគូគ្នាយើងមើលឧបេក្ខាអត់មានគូជាមួយអីទេមែនទេគុំទេនឹងតែវាតែឯងហ្មងឧបេក្ខាហ្នឹងសោមនោះក៏មិនមែនតោមនោះក៏មិនមែនឧបេក្ខាហ្នឹងកដាលមានន័យថាប្រសិនបើយើងអត់ចង់បានល្អពីនៅហ្នឹងទេអាក្រក់ក៏អត់អីដែរប៉ុន្តែធម៌ដែលវាជាបច្ច័យដល់គ្នានឹងគ្នាតោមនោះហើយនឹងសោមនោះនឹងងាយមែនតើឥឡូវរបស់មួយដែលយើងអត់ស្រឡាញ់អត់អីទាំងអស់គេថាដូចសម្រាមមួយចាស់ណារបស់ដែលយើងអត់ស្រឡាញ់ទុកចោលហ្នឹងសបកដបមានន័យថាយើងអត់ស្រឡាញ់អត់ស្អប់អីទេអ្នកណាមកចាប់យកទៅធម្មតាពីព្រោះវាអត់មានជាប់នៅហ្នឹងចុះបើសិនជារបស់មួយដែលយើងកំពុងសប្បាយចិត្តជាមួយវាកើតសោមនស្សជាមួយវាហ្នឹងស្រាប់តែវាបាត់ទៅឃើញតោមនស្សកើតភ្លាមកំពុងតែកើតទុកចឹងទៅគេហៅថាកំពុងតោមនស្សរឿងអីកំពុងបាត់របស់អីមួយចឹងទៅរកអត់ឃើញកើតទុកណាណារកឃើញឲ្យស្រាប់តែឃើញវិញសោមនស្សភ្លាមឃើញអាពីរហ្នឹងវាគៀកគ្នាទេសោមនស្សហើយនឹងតោមនស្សឃើញវាគៀកគ្នាទេឥឡូវពេលគេថាឈឺធ្ងន់អូតោមនស្សផ្លូវចិត្តហ្នឹងបដិខៈថ្នាំងថ្នោអូឯងមិនតាន់បានការប្រពន្ធមកងាប់បាត់អញ្ចឹងណាហើយដល់ពេទ្យថាឈឺប៉ុណ្ណឹងចាក់តាមអំជុលជាកាលណាដឹងប៉ុណ្ណឹងមកវិញជាមែនអមអហើយចុះបើអត់ឈឺផងបានស្អីអឃើញពីរហ្នឹងតោមនស្សនិងសោមនស្សជាធម៌បច្ច័យដល់គ្នានឹងគ្នាទៅវិញទៅមកគៀកគ្នាមែនតើពិបាកខ្លាំងឃ្លានខ្លាំងខ្សែទុកលំបាកហ្នឹងបានស្អីបរិភោគអឃើញទេហ្នឹងកំពុងតែត្រេកអរជាមួយស្អីបាត់របស់ដែលខ្លួនឯងកំពុងអហ្នឹងតោមនស្សភ្លាមអញ្ចឹងបានព្រះអង្គឲ្យធ្វើចិត្តជាកណ្ដាលជាមួយនឹងរបស់ទាំងឡាយណាកុំឲ្យកាយជាមួយនឹងរបស់ជាទីស្រឡាញ់ហើយក៏អាតោមនស្សខ្លាំងហ្នឹងក៏វាអត់អីគួរជាទីតោមនស្សទេដើម្បីកម្ចាត់បងបាននៅតោមនស្សចិត្តខឹងហ្នឹងយើងមានធัวជាច្រើនមានបដិសង្ខាពុលីកតាពិចារណាច្រើនពិចារណាហេតុផលច្រើនគិតវែងឆ្ងាយហ្នឹងវាគ្រាន់តែជាធัวទប់ទេនិយាយរួមទៅវាមិនមែនជាធัวដែលកម្ចាត់ឫសគល់របស់វាទេប៉ុន្តែព្រះអង្គឲ្យផ្សាយមេត្តាណាហ្នឹងជានិច្ចកាលហ្នឹងផ្សាយមេត្តាបដិសង្ខាពុលីកតាមានការពិចារណាច្រើនហើយនឹងសប្បាយកថានិយាយពាក្យសម្ដីអីហ្នឹងដែលនាំឲ្យសប្បាយចិត្តកុំរស់អារឿងដែលពិបាកចិត្តណាដូចជាមនុស្សដែលយើងស្អប់ហ្នឹងកុំបោបាច់អារឿងអាក្រក់របស់គាត់យើងព្យាយាមនិយាយរឿងអីផ្សេងបដូរបរិយាកាសដូចជានៅក្នុងបុគ្គលហ្នឹងអញ្ចឹងវាអាក្រក់មែនខឹងមែនប៉ុន្តែយើងនឹករាល់កន្លែងល្អវិញមកដូចព្រះប៉ុណ្ណៈអញ្ចឹងកន្លែងអាក្រក់របស់មនុស្សសេនាបរណជនបទហ្នឹងមានហើយចិត្តអាក្រក់ឬក៏ពាក្យសម្ដីអាក្រក់ប៉ុន្តែលោកសម្លឹងមើលកន្លែងល្អគឺគេមិនបានបៀតបៀនគេមិនបានវាយយើងអានោះជាចំណុចល្អរបស់គេណាយើងព្យាយាមរកកន្លែងល្អហ្នឹងវិញហើយបើកាលណាយើងនិយាយបោបាច់សំគិតត្រេះរិះតែពីរឿងអាក្រក់របស់បុគ្គលហ្នឹងយើង ចង់លែងខឹងមិនកើតព្រោះអាសេចក្តីខឹងក្រោធនិងសេចក្តីស្រឡាញ់ហ្នឹងវាកើតពីការត្រេះរិះណាត្រេះរិះហ្នឹងគឺជាការផ្គុំឡើងពីហេតុអ្វីមួយបើថាត្រេះរិះពីរឿងល្អវាឃើញល្អទៅល្អទៅល្អទៅតែបើត្រេះរិះរឿងអាក្រក់វាអាក្រក់ទៅអាក្រក់ទៅឃើញទេដើម្បីតណ្ហាហ្នឹងវាមានសេចក្តីត្រេះរិះហ្នឹងឯងដែលនាំឲ្យកើតជាតោមនោះជាសោមនោះហ្នឹងកើតពីសេចក្តីត្រេះរិះត្រេះរិះដេកត្រេះរិះគិតសញ្ជឹងពីរឿងនេះរឿងនោះចឹងទៅបូកផ្សំទៅវាទៅជាមិនត្រឹមតែខឹងទេវាត្រូវទៅចងគំនុំត្រូវជាការចងពីវេរានឹងចឹងហើយម្យ៉ាងទៀតពិចារណាកម្មណាវត្តតីលោកោឬក៏កម្មសកតាសត្វទាំងឡាយហ្នឹងមានកម្មជារបស់ខ្លួនដូចជាបើឃើញបុគ្គលធ្វើអាក្រក់អញ្ចឹងមានន័យថាសេចក្តីអាក្រក់របស់គាត់ហ្នឹងវាមិនមែនចែកយើងទទួលផលទេសេចក្តីអាក្រក់នៅនឹងណាវាអាក្រក់នៅនោះដោយណាប្រឡាក់លមុខវាក៏ក្រិចនៅនឹងចាណាអញ្ចឹងឃើញថាកម្មដែលបុគ្គលណាធ្វើវានៅបុគ្គលហ្នឹងហ្នឹងហើយនេះគឺជាការពិចារណាដើម្បីកម្ចាត់បងនៅការខឹងក្រោធខ្លាំងខ្លាំងភ្លាមភ្លាមប៉ុន្តែសភាពការទាំងអស់នេះយើងមិនមែនពិចារណាតែពេលយើងខឹងទេព្រះអង្គឲ្យពិចារណារឿយរឿយរឿយដូចជាមេត្តាចិត្តឯហ្នឹងចម្រើនរឿយរឿយការឲ្យអភ័យពីព្រោះការក្រន់តែទុកមិនខឹងមិនក្រោធមិនអាចកម្ចាត់បងបានទេពីព្រោះយើងយកសេចក្តីខឹងក្រោធហ្នឹងយកមកធ្វើជាយើងទៅហើយអាចផ្ដាច់ឫសគល់របស់វាបានវាទល់តែឃើញថាចិត្តខឹងក្រោធហ្នឹងមិនមែនជាយើងទៀតនេះគឺជាមេរៀនពិសេសឃើញថាសេចក្តីខឹងក្រោធហ្នឹងដូចជារោគមួយយ៉ាងឲ្យឃើញដូចជារោគមួយយ៉ាង។